ដែលចេញពីម៉ាស៊ីន V8 Italy 1ដែលគេចាត់ទុកថាជាម៉ាស៊ីនមួយក្នុងចំណោមម៉ាស៊ីនដែលមានសម្លេងពីរោះជាងគេនៅលោកម៉ាស៊ីនមួយនេះថែមទាំងអាចធ្វើឲ្យរថយន្តដែលបំពាក់វាមានសន្ទុះពី0ទៅ100ត្រឹមតែ 3.2 វិនាទីតែប៉ុណ្ណោះនិងមានល្បឿនកម្ពស់រហូតដល់325គីឡូម៉ែត្រក្នុងមួយម៉ោងហើយនេះគឺជា Ferrari 458 Italia ត្រកូលចុងក្រោយគេបង្អស់របស់ Ferrari ដែលបានបំពាក់នៅម៉ាស៊ីន Naturally Aspirated V8 ដែលវាមានន័យថារថយន្តដែលដំណើរការដោយកាកសំណល់សាកសព Dinosaur មួយនេះវានឹងប្រឈមមុខជាមួយនឹងការដាច់ពូជដូចជា Dinosaur អញ្ចឹងដែរនៅប៉ុន្មានឆ្នាំខាងមុខទៀតអញ្ចឹងហើយបើសិនជាថ្ងៃនេះ Admin Lab មិនសុំឲ្យបងឆៃលឹមខ្ចីឡានបងឡាស៊ីមក Review ទុកឲ្យកូនចៅចំនួនក្រោយបានមើលនោះទេវាពិតជារឿងមួយដែលគួរឲ្យសោកស្ដាយមែនទែនសូមអរគុណទៅដល់មជ្ឈមណ្ឌលថែរក្សាសម្រស់យានយន្ត Classic Auto Rep និង Car Pro ដែលបាន Sponsor នៅវីដេអូមួយនេះ Classic Auto Rep មាននៅសេវាកម្មដូចជាការបិទស្កុតរថយន្តទាំងក្នុងនិងខាងក្រៅដែលមានលក្ខណៈពិសេសនោះគឺ Fiat ត្រូវបានកាត់រួចជាស្រេចជាមួយនឹងម៉ាស៊ីនស្វ័យប្រវត្តិដែលធ្វើឲ្យវាមានកែមស្អាតល្អនិងមិនមានការយកនៅរបស់មុតស្រួចដែលអាចធ្វើឲ្យប៉ះពាល់ទៅដល់ទឹកថ្នាំរបស់រថយន្តឡើយជាពិសេសនោះគឺមុននឹងធ្វើការបិទហ្វៀមយើងក៏មាននៅការប៉ូលា Paint Correction ជាមួយនឹងផលិតផល Car Pro ដែលជាផលិតផលគុណភាពខ្ពស់ល្បីឈ្មោះជាអន្តរជាតិផងដែរដែលធ្វើឲ្យទឹកថ្នាំយានយន្តរបស់អស់លោកអ្នកគ្មានស្នាមកូតនិងភ្លឺរលោងស្អាតក្រោយពេលបិទស្កុតហើយលើសពីនេះទៅទៀតពួកគាត់ក៏មាននូវសេវាកម្មលាងសម្អាតបោកពុកលាងម៉ាស៊ីន Paint Correction ប៉ូលា Coating Steam កម្ចាត់បាក់តេរីនិងមេរោគផងដែរអញ្ចឹងសម្រាប់បងប្អូនដែលចង់បាននូវសេវាកម្មថែរក្សាយានយន្តដែលប្រកបទៅដោយគុណភាពសូមគុំភ្លេចតំណាក់តំណងជាមួយនឹងមជ្ឈមណ្ឌលថែរក្សាសម្រាប់យានយន្ត Classic Auto Rep និង Car Pro Cambodia Ferrari 458 Italia ត្រូវបានផលិតមកដើម្បីជំនួសនៅតំណែង Ferrari F430 ដែលវាគឺជារថយន្តទ្វារ2ម៉ាស៊ីនកណ្ដាលម៉ាស៊ីនរបស់វានៅខាងក្រៅមែនតែម៉ាស៊ីននេះត្រូវបានដាក់នៅចំចន្លោះកណ្ដាលកង់ខាងមុខនិងកង់ខាងក្រោយអញ្ចឹងបើគិតតាមកតវិជាទៅវាពិតជានៅចំកណ្ដាលមែននិងត្រូវបានផលិតនៅកំឡុងឆ្នាំ2010ដល់ឆ្នាំ2015ត្បិតតែវាជារថយន្តផលិតក្នុងឆ្នាំ2010ជាងមែនតែវាគឺជារថយន្តដែល design និងផលិតមកដោយអ៊ីតាលីដែលមានន័យថាសម្រស់របស់វានឹងមិនបាត់បង់តាមអាយុកាលនោះទេដូចគ្នានឹងរូបគំនូរ Mona Lisa អញ្ចឹងដែរដោយសារតែមូលហេតុនេះហើយទើបបានវាក្លាយទៅជារថយន្តដែលលក់ដាច់បំផុតក្នុងប្រវត្តិសាស្ត្ររបស់ Ferrari សម្រាប់ការ design ខាងក្រៅនៅពេលដែលខ្ញុំឃើញវាភ្លាមនោះគឺ wow វាពិតជាស្អាតមែនទែន So very for so nice number 1 yes នៅផ្នែកខាងមុខនៃរថយន្តគឺបានបំពាក់មកជាមួយដំបូលខាងមុខដែលមានរាងស្រឡូនរាងមួយនេះត្រូវបានគេសិក្សាយ៉ាងម៉ត់ចត់នៅលំហខ្យល់ដែលមានអំពើលើរថយន្តកាងខាងមុខដែល design ថ្មីមានរន្ធចំហយ៉ាងធំនៅចំកណ្ដាលខុសពី model មុនចង្កៀងថ្មីដែលផ្គុំមកដោយអំពូល Xenon និង LED ចំនួន20គ្រាប់បញ្ចេញពន្លឺយ៉ាងស្រស់ស្អាតលែងសើចនឹងខ្ញុំលែងតូចវែងអានឡាយបូកជាមួយនឹងកញ្ចក់មុខដែលត្រេតមកក្រោយមើលទៅវាពោពេញទៅដោយអំណាចទោះបីជាគ្មានសក្ដិពកក៏ដោយគេនិយាយថាមនុស្សស្រីដែលស្អាតបំផុតគឺមានវ័យលើសពី25ឆ្នាំតែសម្រាប់ Ferrari 458វិញគឺមិនចាំបាច់មានវ័យដល់25ឆ្នាំនោះទេព្រោះថានៅពេលដែលយើងសម្លឹងមើលផ្នែកខាងក្រោយរបស់រថយន្តមួយនេះរូបភាពដែលពោពេញទៅដោយអំណាចក៏ត្រូវបានជំនួសមកវិញដែលរូបរាងដែលគួរឲ្យទាក់ទាញខុសពីរូបរាងនៅខាងមុខដែលមានលក្ខណៈស្ដើងស្រឡូននៅខាងក្រោយគឺមានរូបរាងមូលក្តំកំប៉ោងដូចអ្វីម្យ៉ាងដែលធ្វើឲ្យខ្ញុំចង់តែយកដៃទៅលោកចាប់មក review ក្រៅពីត្រគាកសាយដ៏ sexy ដែលបានលេងបន្ថែមជាមួយនឹងកំរប់សាំង Capristo តម្លៃ$550ខាងក្រោយនេះគឺត្រូវបានភ្ជាប់មកជាមួយនឹង Stop 2ដែលមើលទៅដូចជា Stop Ferrari La Ferrari យ៉ាងដែរដោយសារតែផ្នែកខាងក្នុងប្លុកម៉ាស៊ីនគ្មានម៉ាស៊ីនត្រជាក់ទេដូចនេះហើយទៅបានជាកំរប់ម៉ាស៊ីនក៏ដូចជាកាងខាងក្រោយរបស់វាត្រូវបានចោះនៅរន្ធចំហជាច្រើនក៏ដូចជាស៊ីម៉ាំងដែលមាននៅរន្ធ3 design មកដោយសិក្សាយ៉ាងច្បាស់លាស់សម្រាប់បំភាយកម្ដៅដែលចេញពិសេសជាង570ក្បាលដែលមាននៅក្នុងម៉ាស៊ីនការ design ខាងក្រៅដ៏ទាក់ទាញបែបនេះគឺវាកាត់ចេញពីការស្រមៃរបស់ Fin in Parina នៅក្រោមការសិក្សា Aerodynamic យ៉ាងយកចិត្តទុកដាក់ពីវិស្វកររបស់ Ferrari ព្រោះថារូបរាងដែលមិនស្អាតនិងរូបរាងដែលមិនផ្ដល់នូវគុណសម្បត្តិសម្រាប់ performance របស់រថយន្តគឺ Ferrari មិនផលិតនោះទេព្រោះថា Ferrari គឺជាឈាមជ័រអ្នកប្រណាំងយានយន្តអញ្ចឹងហើយបានជានៅគ្រប់រន្ធទាំងអស់ដែលមាននៅលើតួរថយន្តមួយនេះគឺសុទ្ធតែមាននៅមុខងាររបស់វារៀងៗខ្លួនដូចជារន្ធចំហ2នៅចិត្តចង្កៀងខាងមុខអញ្ចឹងគឺវាមានតួនាទីសម្រាប់បង្វែរលំហខ្យល់ឲ្យចេញទៅតាមរន្ធខាងក្រោយចង្កៀងដែលវាជួយកាត់បន្ថយនៅល្បឿនលំហខ្យល់ដែលមាននៅលើទ្វាររថយន្តខាងមុខវាជួយឲ្យរថយន្តរបស់យើងកាន់តែមានលំនឹងនៅពេលបើកបរលម្អទៅដោយ logo រូបសេះនៅលើទ្វារដែលមានតម្លៃ1587$បន្ថែមចំណែករន្ធខ្យល់ធំៗពីរនៅខាងមុខគឺសម្រាប់បញ្ចុះកម្ដៅទឹកស្អំរបស់ម៉ាស៊ីនមកជាមួយនឹងស្លាបពីរដែលពិតជាអស្ចារ្យមែនទែនដោយសារតែវាបានផលិតពី aeroelastic material នៅពេលដែលល្បឿនលឿនស្លាបពីរនេះវានឹងកោងចុះក្រោមដែលវាបានជួយកាត់បន្ថយនៅការរាំងស្ទះនៅខ្យល់ដែលចូលទៅស្អំក្នុង radiator ហើយសម្រាប់រន្ធខ្យល់ទាំងពីរដែលនៅខាងក្រោយនេះវិញគឺសម្រាប់បញ្ចុះកម្ដៅ
ៅប្រេងប្រអប់លេខតែនៅពេលដែលខ្យល់ហូរចូលទៅបញ្ចុះកម្ដៅស្អំប្រេងប្រអប់លេខខ្យល់ក្ដៅនឹងចេញមកក្រៅវិញតាមរន្ធចំហទាំងពីរនៅខាងក្រៅនេះដែលបង្កើតជាបាតុភូតមួយដែលមានឈ្មោះថា base bleed effect ដែលវាជួយកាត់បន្ថយនៅ drag ក៏ដូចជាបង្កើត downforce ឲ្យរថយន្តរបស់យើងប្រៀបដូចជា rear wing មួយដែលគ្មានរូបរាងអញ្ចឹងមិនខុសពីការលួចស្រឡាញ់គេម្នាក់ឯងប៉ុន្មានដែរការស្រឡាញ់មួយនេះវាមិនមានរូបរាងនោះទេតែវាធ្វើឲ្យយើងឈឺចាប់នៅពេលដែលយើងឃើញគេស្និទ្ធស្នាលជាមួយនឹងអ្នកណាម្នាក់ aerodynamic ក៏ដូចគ្នាអញ្ចឹងដែរមើលទៅវាពិតជាគ្មានស្អីមែនតែវាចេះឥទ្ធិពលលើរថយន្តរបស់យើងក៏មិនធម្មតាផងដែរនៅពេលដែលបើកបលលបឿនលឿនគ្រាន់តែរុនសម្រាប់គុតភូមិខ្យល់ទាំងពីរដែលត្រូវបានដាក់បង្កប់នៅខាងក្រៅកញ្ចក់នេះគឺបានបង្កើតនៅបាតុភូត ram air effect ដែលវាជួយបង្កើនកម្លាំងដល់ម៉ាស៊ីនបានរហូតដល់5សេះឯណោះដែលវាបានធ្វើឲ្យយើងដឹងថា Ferrari ពិតជាបានសិក្សាយ៉ាងស៊ីជម្រៅមែនទែននៅក្នុងការ design ផ្នែកនីមួយៗនៅលើរថយន្តរបស់ខ្លួនមិនថាការយកវត្ថុធាតុដើមយកមកប្រើប្រាស់ក៏ដូចជាការជ្រើសរើសនៅទីតាំងសម្រាប់ដាក់វានោះទេជាឧទាហរណ៍ដូចជាការដាក់រន្ធខ្យល់ទាំងពីរនៅខាងក្រៅកញ្ចក់នេះអញ្ចឹងគឺ Ferrari ចង់រក្សាឲ្យផ្នែកចំហៀងរបស់រថយន្តមានផ្ទៃរលោងស្អាតព្រោះថាកាលណាបើផ្នែកចំហៀងមានរន្ធចំហវានឹងប៉ះពាល់ទៅដល់ផ្នែកសំខាន់បំផុតរបស់ aerodynamic Ferrari 458គឺ diffuser ដែលនៅខាងក្រោយនិងរន្ធសម្រាប់បញ្ចុះកម្ដៅម៉ាស៊ីនដែរគឺវាត្រូវបានដាក់នៅបាតរថយន្តនៅពេលដែលល្បឿនលឿនរន្ធសម្រាប់បញ្ចុះកម្ដៅទាំងអស់នោះវានឹងជួយបញ្ចុះកម្ដៅផងក៏ដូចជាជួយបឺតឲ្យបាតរថយន្តរបស់យើងអាប់ទៅនឹងផ្លូវផងអញ្ចឹងហើយបានជាពេលល្បឿនលឿនយើងឃើញថា Ferrari ពិតជាហុយដីខ្លាំងមែនទែនតែសម័យថ្មីអត់ប្រឡាក់ដីមិនស្ទៀវដោយសារតែ Ferrari មានភាពវៃឆ្លាតក្នុងការប្រើប្រាស់ aerodynamic អញ្ចឹងទោះបីជា Ferrari 458 Italia មិនបានបំពាក់មកជាមួយនឹង rear wing ក៏ដូចជា spoiler ច្រងែងច្រងាងក៏ដោយក្តីក៏រថយន្តមួយនេះនៅតែបង្កើតកម្លាំងសង្កត់ downforce បានរហូតដល់360គីឡូក្រាមឯណោះដែលតួលេខមួយនេះគឺវាច្រើនជាង downforce សរុបរបស់ Aventador SV ទៅទៀត Aventador SV កំតូចចិត្តអីណាក្មេងតូចអេมันប៉ិតទេมันប៉ិតទេសម្រាប់ការ design នៅក្រុងឆ្អឹងរបស់សេមួយនេះ Ferrari គឺបានជ្រើសរើសនៅសាក់ស៊ី Aluminium Space Frame សាក់ស៊ីដែលផលិតមកពីការផ្សារភ្ជាប់គ្នានៅកំណាត់ Aluminium ដែលធ្វើឲ្យវាស្រាលនិងរឹងមាំជាងរថយន្តធម្មតាដែលវាជួយទៅដល់ handling សម្ទុះក៏ដូចជាកាត់បន្ថយការស៊ីសាំងរបស់រថយន្តជាពិសេសនោះគឺ Aluminium ទាំងអស់នោះត្រូវបានផ្គត់ផ្គង់ដោយ Alcoa ដែលជាក្រុមហ៊ុនតែមួយដែលផ្គត់ផ្គង់នៅ Aluminium សម្រាប់ផលិតនៅម៉ាស៊ីនយន្តហោះដំបូងគេបង្អស់នៅលើโลกគឺក្នុងឆ្នាំ1903ក៏ដូចជាក្រុមហ៊ុនដែលបានរកឃើញនៅក្រវិលកំប៉ុងដែលជួយឲ្យអាចកោះស្ទីងផឹកបានយ៉ាងងាយស្រួលដូចសប្ដថ្ងៃនេះអញ្ចឹងញ៉ាំតាមគាត់មើលក៏លើស្រីស្រឡាញ់ដែរជាមួយនឹងការ design ថ្មីក៏ដូចជាការប្រើប្រាស់នៅ aluminium ពិសេសផងនោះ Ferrari 458គឺមានទម្ងន់សរុបត្រឹមតែជាង1400គីឡូនោះទេនេះបើបូកមកជាមួយនឹងយាន20អ៊ីង Ford Sport Wheel ពណ៌ខ្មៅដែលជា option តម្លៃជាង5600ដុល្លារបន្ថែមទៀតនោះគឺវាមានទម្ងន់សរុបត្រឹមតែ1485គីឡូតែប៉ុណ្ណោះដែលវាមានន័យថារថយន្ត Sport ដែលប្រើប្រាស់នៅម៉ាស៊ីន V8 មួយនេះគឺគីឡូរបស់វាប្រហាក់ប្រហែលទៅនឹងគីឡូរបស់ Camry